ោះមនុស្សពីការម្នាក់ឲ្យបានជាក្រោយមកទៀតមានពិធីបុណ្យមួយរបស់ជនជាតិយូដាព្រះយេស៊ូវយាងឡើងទៅក្រុងយេរូសាឡឹមនៅក្រុងយេរូសាឡឹមជិតខ្លោងទ្វារឈ្មោះទ្វារជាមមានស្រះមួយដែលគេហៅជាភាសាហេប្រឺថាស្រះបេតសាថាក្បែរស្រះនោះមានថែវ5មានអ្នកជំងឺមនុស្សខ្វាក់មនុស្សខ្វិនមនុស្សខូចជើងនិងមនុស្សស្លាប់ដៃស្លាប់ជើងជាច្រើនដេកនៅតាមថែវទាំងនោះរងចាំទឹកកំរើកត្បិតយូរយូរម្ដងមានទេវទូតមួយរូបចុះមកធ្វើឲ្យទឹកស្រះកំរើកអ្នកណាចុះទៅក្នុងទឹកកំរើកបានមុនគេអ្នកនោះនឹងបានជាទោះបីមានជំងឺអ្វីក៏ដោយនៅទីនោះមានបរិសម្នាក់ពិការតាំងពី38ឆ្នាំមកហើយព្រះយេស៊ូវទតឃើញគាត់ដេកដូច្នេះព្រះអង្គជ្រាបថាគាត់នៅទីនោះជាយូរមកហើយទ្រង់មានព្រះបន្ទូលសួរគាត់ថាតើអ្នកចង់ជាឬទេអ្នកនោះទូលព្រះអង្គថាលោកម្ចាស់អើយពេលទឹកកំរើកគ្មាននរណាយកខ្ញុំទៅដាក់ក្នុងស្រះសោះហើយពេលណាខ្ញុំទៅដល់មានម្នាក់ចុះទៅមុនខ្ញុំស្រែកទៅហើយព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាចូលក្រោកឡើងយកក្រែស្នែងរបស់អ្នកហើយដើរទៅចុះពេលនោះស្រាប់តែបរិសនោះបានជាភ្លាមគាត់ក៏យកក្រែស្នែងរបស់គាត់ដើរទៅរីឯថ្ងៃនោះជាថ្ងៃសាបាត់ជនជាតិយូដាស្ដីឲ្យបរិសដែលបានជានោះថាថ្ងៃនេះជាថ្ងៃសាបាត់អ្នកគ្មានសិទ្ធិលីក្រែស្នែងរបស់អ្នកដូច្នេះឡើយគាត់ឆ្លើយទៅគេថាលោកដែលបានធ្វើឲ្យខ្ញុំជាប្រាប់ខ្ញុំថាចូលយកក្រែស្នែងរបស់អ្នកដើរទៅចុះគេសួរគាត់ថាតើលោកណាប្រាប់អ្នកឲ្យយកក្រែស្នែងដើរទៅដូច្នេះប៉ុន្តែបុរសដែលបានជាមិនដឹងថានរណាបានប្រោសគាត់ឲ្យជាឡើយត្បិតព្រះយេស៊ូវបានយាងចេញពីបណ្ដាជនដែលនៅកន្លែងនោះផុតទៅហើយក្រោយមកព្រះយេស៊ូវជួបគាត់ក្នុងព្រះវិហារក៏មានព្រះបន្ទូលទៅគាត់ថាឥឡូវនេះអ្នកបានជាហើយកុំប្រព្រឹត្តអំពើបាបទៀតឲ្យសោះក្រែងលោកកាត់ការអាក្រក់ដល់អ្នកលើសមុនទៅទៀតបុរសនោះចេញទៅប្រាប់ជនជាតិយូដាឲ្យដឹងថាគឺព្រះយេស៊ូវដែលបានប្រោសគាត់ឲ្យជាហេតុនេះហើយបានជាជនជាតិយូដានាំគ្នាបៀតបៀនព្រះយេស៊ូវព្រោះព្រះអង្គធ្វើការនោះនៅថ្ងៃសាបាត់ថ្ងៃនេះយើងបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាការជួយព្យាបាលអ្នកជំងឺដែលជាអ្នកពិការម្នាក់បានដើរឡើងវិញបានទៀតពិតមែនថ្ងៃនោះជាថ្ងៃសាបាត់ដែលច្បាប់របស់ជនជាតិយូដាគេហាមធ្វើការហាមលីហាមសែងអីណាប៉ុន្តែព្រះយេស៊ូវបានព្យាបាលនេពិការនឹងឲ្យបានជាសះស្បើយហើយប្រាប់គាត់លីកន្ទែលឬក៏កែក្រែនទៅវិញ
នេះជារឿងមួយដែលព្រះយេស៊ូវចង់បង្ហាញធម៌មេត្តាករុណាហើយយើងឃើញថាការបង្ហាញធម៌មេត្តាករុណានេះអត់មានព្រំដែនអត់មានកម្រិតអត់មានថ្ងៃណាជប់ធ្វើឬធ្វើទេទោះបីថ្ងៃសម្បត្តិមានរបៀបច្រើនណាស់ដែលហាមមិនឲ្យធ្វើនោះធ្វើនេះតែថ្ងៃសម្បត្តិមិនដែលហាមយើងធ្វើអំពើល្អហើយការធ្វើអំពើល្អរបស់យើងវាស៊ីទីវាស្របនឹងតាមការរស់នៅតាមរបៀបជីវិតនៃបុណ្យចម្លងដែរយើងកំពុងឆ្លងទៅជីវិតថ្មីដល់រុងរឿងយើងកំពុងធ្វើដំណើរនៅក្នុងរដូវ40ថ្ងៃដើម្បីទៅដល់ថ្ងៃដែលព្រះយេស៊ូវរស់ឡើងវិញគឺបុណ្យចម្លងក៏ប៉ុន្តែសប្តាហ៍នេះយើងឃើញការពិបាកមែនទែនសម្រាប់បងប្អូននៅប្រទេសមួយចំនួនក៏ដូចជានៅប្រទេសកម្ពុជាដែរដោយសារជំងឺ COVID-19 ប្រហែលប៉ុន្មានសប្តាហ៍នេះមានអ្នកដែលរងទុក្ខពិបាកណាយ៉ាងច្រើនដែរការរកស៊ីធ្វើមិនបានការធ្វើដំណើរត្រូវតែខ្វាត់ខ្វែងឬក៏ការធ្វើអ្វីក៏ដោយដូចជាពិបាកជាមុនជាពិសេសបងប្អូនមួយចំនួនរបស់យើងដែលបានឆ្លងជំងឺណាមិនថាបងប្អូនអ៊ីស្លាមមិនថាបងប្អូនខ្មែរឬក៏បងប្អូនដែលមិនដឹងខ្លួនណាមកពីណាតែគុណជួយការគេបានឆ្លងជំងឺនេះហើយត្រូវការផ្ត់ខ្លួនឬក៏ទុកខ្លួនក្នុងរយៈពេលខ្លីតែយើងមានមជ្ឈបាយផ្សេងផ្សេងណាដែលយើងអាចជួយគ្នាទៅវិញទៅមកបានដោយការលើកទឹកចិត្តយើងអត់មានការរើសអើងយើងលើកទឹកចិត្តបងប្អូនដែលកំពុងមានជំងឺហើយបងប្អូនមួយចំនួនទៀតដែលមិនទាន់ដឹងខ្លួនណាឲ្យគាត់ដឹងខ្លួនថាការមិនធ្វើដំណើរទៅច្រើនពេកហើយព្យាយាមទុកខ្លួននៅក្នុងផ្ទះជាការបង្ហាញសេចក្តីស្រឡាញ់ដូចជាទឹកដែលគេជឿថាទឹកហ្នឹងគឺជាប្រភពនៃការជំរះជួយគាត់ណានេះពីការនេះជឿមែនទែនណាឬសំបីតែអត្ថបទទី1ថ្ងៃនេះក៏និយាយអំពីទឹកដែលចេញមកពីអាសនៈដ៏វិសុទ្ធពីព្រះវិហារអញ្ចឹងហើយទឹកមិនគ្រាន់តែការជំរះខាងកាយទេយើងតាំងតែលាងមើលលាងដៃយើងតាំងតែធ្វើសម្អាតខ្លួនឬក៏ដើម្បីការពារមេរោគ COVID បាទដូច្នេះ40ថ្ងៃយើងត្រូវការលាងចិត្តគំនិតរបស់យើងឲ្យយើងបានស្អាតបរិសុទ្ធទាំងកាយទាំងខាងចិត្តរបស់យើងបាទដូច្នេះសូមវិជ្ជាម្ចាស់ប្រទានពរឲ្យអស់បងប្អូនគិតខំព្យាយាមជំរះទាំងកាយទាំងចិត្តដោយទឹកខាងក្រៅផងនឹងទឹកដែលមកពីព្រះជាម្ចាស់ឲ្យយើងនឹកឃើញគេសញ្ញាជ្រុំទឹកដែលបងប្អូនបានទទួលហើយឲ្យព្រះអង្គបានជួយយើងម្ដងទៀតឲ្យយើងមានកម្លាំងឲ្យយើងអាចធ្វើបំពេញទេសកម្មដូចព្រះអង្គបង្ហាញធម៌មេត្តាករុណាតាមអ្វីដែលយើងអាចធ្វើបានដោយគោរពតាមលក្ខខណ្ឌរបស់សង្គមដែលកំពុងការពារយ៉ាងជោគជួនអំពីជំងឺនេះ